គេយករូបខ្ញុំទៅត្រូលគេថាហេតុអីបើយើងលាក់ព័ត៌មានត្រូពងត្រូអីលាក់ព័ត៌មានមកឲ្យប្រជាជនដឹងគាត់បាញ់ឲ្យប្រើយស្លាប់ពីបងប្អូនអើយស្លាប់ពីហើយ បាទ ស្លាប់10បងប្អូនអើយស្លាប់10ហើយ បាទ ហើយដល់ពេលដែលឃើញសាកសពដែលគ្មានភិនភាគនេះគាត់គិតថាអូយប្តីអញទៅដឹង ពិតប្រាកដ ឪពុកអញទៅដឹងកូនអញទៅដឹងគេផុសតែជោគជ័យទេ បងអត់ខ្លាចស្លាប់ទេឬយ៉ាងម៉េចអត់ខ្លាចសៀបបាញ់ទេឬយ៉ាងម៉េច មើលតែយើងហើយខាងគេស្មានតែគេមិនស្លាប់អីច្រើនណាស់ហើយសួរគេគេផុសឯងខ្ញុំសូមថាវកុំឲ្យផុសហើយប្រៀបធៀបទៅខាងគេវិញគេឃើញតែវាលើកតុងជ័យគេឃើញតែអបអរសាទរហើយមកឯងខ្មែរឯងនេះ នឹង សូតែសាក់សពទាហានឯងអាណោអាណែលពេលដែលឃើញកងទ័ពឈ្លានពានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិខាងយើងឆេះឡានយើងឆេះម៉ូតូយើង បាទ ដុតកន្លែងយើង បាទ ឆេះផ្ទះប្រជាជនយើងយើងបានត្រឹមតែមកមើលហើយឈឺចាប់ ហេស្លេកបាញ់មែនណា មូលហេតុអីបានជាបងតាំងចិត្តបដិញ្ញាជាពិសេសចូលទៅដល់តំបន់ក្តៅក្តៅទៀត ប្រជាជនដោយសារទឹកដីហ្នឹង ចំណុចណាដែលវាជាឧបសគ្គចំពោះបង ខាងបងប្អូនប្រឆាំងនៅមួយក្រៅមួយចំនួនជេរយើងជេរហើយផុសតាផ្អាប់តែខ្មែរឯងបាក់ចិត្តកងទ័ពខ្មែរឯងហ្នឹងពេលខ្លះបងប្អូនថាផុសទៅអីអឺជារំភាសឹកយកដំណើរជឿជារំភាសឹកហើយផុសទៅអី បាទ មិនខ្លាចពួកថៃនឹងវាឃើញទេ បាទ តែបងប្អូនបើមិនចង់ឃើញវាមិនបាច់ចាំមើលអឺខោនៅភេកបែបនេះផុសទេលោកអើយវាឡើងដ្រូនមកវាឃើញទាំងអស់ជារំភាសឹកអីបាក់លាក់ បាទ បើតង់អីរាប់រយតង់អីបាក់លាក់ហើយបើយើងមិនផុសសោះគេនឹងមិនថាអាអញយកមករហូតអត់ម្នាក់ឃើញវាយកទៅឲ្យគេចឹង កៅអៀកយិនសិនយ៉ាងធាជាកៅអៀកមានគុណភាពខ្ពស់ពីប្រទេសចិនសម្លឹងពីអាសត្វបុរាណចិនជាច្រើនប្រភេទជួយបំបត្តិអាការៈចុករយដៃជើងឈឺសន្លាក់ឈឺសាច់ដុំនិងក្រិចថ្លោះយ៉ាងមានប្រសិទ្ធភាព តកតងនឹងរឿងកងទ័ពវិញ បាទ ខ្ញុំឃើញបងប្រាក់មីចុះទៅជួយកងទ័ពមូលហេតុអីបានជាបងតាំងចិត្តបដិញ្ញាជាពិសេសចូលទៅដល់តំបន់ក្តៅក្តៅទៀតបងអត់ខ្លាចស្លាប់ទេឬយ៉ាងម៉េចអត់ខ្លាចសៀបបាញ់ទេឬយ៉ាងម៉េច គោលដៅខ្ញុំដំបូងចេះខ្ញុំកើតមកជាកូនអ្នកក្រកាត់ស្ករ បាទ ខ្ញុំបានល្បីខ្ញុំមានជីវភាពធូរធារដោយសារប្រជាជនដោយសារទឹកដីហ្នឹងខ្ញុំគ្រាន់តែចង់សងគុណទឹកដីខ្ញុំវិញអ្វីដែលអញធ្វើបានហើយខ្ញុំធ្វើជាមួយកងទ័ពតាំងមុនសង្គ្រាមហ៎ បាទ តាំងបុកយកតរេនយកបកងឲ្យទាហានហូបវិចអន្សមរស់ពាន់អន្សមយកទៅឲ្យទាហានហូបតាំងជំនាន់ហ្នឹងហ៎ បាទ មុនសង្គ្រាមហ៎ក្រោយមកសង្គ្រាមក៏ខ្ញុំទៅរហូតហើយខ្ញុំធ្លាប់ជួបច្រើនណាស់ប៉ុន្តែយើងមិនអាចផុសបាន បាទ ជួបទម្លាក់គ្រាប់ជួបដ្រូនដេញដ្រូនអីច្រើនហើយយើងទៅផ្ទាល់ហើយយើងទៅខ្លួនឯងអត់យកប្រពន្ធកូនទៅទេថាមិនមកម្នាក់ឯងទៅ អូ ប៉ុន្តែយើងជាសំណាងអត់អីដែរអត់អីដែរយើងទៅជួបច្រើនបងប្អូនតាមកងទ័ពព្រំដែនច្រើនប៉ុន្តែដែលយើងឃើញរឿងជាច្រើនយើងមានតែអាណិតគាត់និងលើកទឹកចិត្តគាត់ហើយឃើញគាត់អត់អាចក្លាហានណាតស៊ូការពារទឹកដីហ្នឹងហើយយើងទទួលស្គាល់គេមានយន្តហោះទំនើបទំនើបបាទគេបាញ់ពីលើពីលើមកហើយយើងយើងអត់ធ្មត់យើងចង់បានសន្តិភាពពេលខ្លះយើងពិបាកមែនតើបាទយើងពិបាក តកតងនឹងការប្រមូលអំណោយឬក៏ជាមូលនិធិបងបង្កើតមូលនិធិនេះគឺបងបង្កើតតែពេលនេះទេឬក៏មូលនិធិនឹងយើងនឹងធ្វើជារៀងរហូតឬក៏បាត់ណា នេះដល់ថ្ងៃហ្នឹង មូលនិធិកងទ័ពហ្នឹងបាទ ដល់ថ្ងៃហ្នឹងនៅឡើយទេណា បាទបាទ មិញដឹកទៅមកកុងតឺន័រទៅកំពង់ធំឲ្យជីងចក់យកទៅជំនួសបើសិនតែបងឥឡូវនេះខ្ញុំចង់ធ្វើជាមួយបងបងកងទ័ពវីដេអូនេះអាចផ្ញើជូនបងប្អូនទាំងអស់គ្នាផងថាបងបងទ័ពឥឡូវនេះគាត់នៅលើភ្នំអាចមានបញ្ហាទឹកទឹកយើងសម្បូរណាស់ប៉ុន្តែដល់ពេលតំតាយ៉ាងណាយើងស្ងាត់ចាប់ដល់ធ្លាក់ចំនួនទឹកពីមុនមកយើងទឹកហូបបានតាមព្រែកតាមបន្លាយឥឡូវបានខ្សែពុល ពិតប្រាកដ បាទយើងគាត់ត្រូវការទឹកគាត់ត្រូវការឲ្យលងាគាត់ត្រូវការកាខ្វេត្រូវការបរិយ អឺ តាមពិតតាមកងពលមួយមួយស្បៀងអត់ខ្វះទេសម្បូរណាស់បងប្អូនយើងជួយឧបត្ថម្ភទៅផងខាងក្រសួងការវិចិត្រឧបត្ថម្ភទៅផងរដ្ឋាភិបាលផងថ្នាក់ដឹកនាំមន្ត្រីរាជការនេះឧបត្ថម្ភនៅកងពលច្រើន ហឹម ក៏ប៉ុន្តែសុថាមិននៅលើអត់សូវសម្បូរដោយសារ បាទ ការជំនាន់សង្គ្រាមបងប្អូនត្រូវដឹងថាគ្រាប់បាញ់ស្រោចបាទហើយអ្នកយូនយកទៅលើគឺស្ពាយទៅបងណាមានខ្លះរែក បាទ ខ្លះស្ពាយកបោកតើបងប្អូនឲ្យយកទៅបានប្រមាណ ពិតប្រាកដ ហើយបន្ថយនឹងការស្លាប់ទៀត អឺហឹម ពលីទៀត ហើយ យើងយកបានតិចតិចតួចណាស់ពេលយើងចាប់សង្គ្រាមពួកគាត់បានមកក្រៅវិញអត់ខ្វះទេប៉ុន្តែសម្បូរជាងគេអង្គឆ្នាំនេះយើងសម្បូរអង្គ បាទ តែមកអង្គត្រីងៀតត្រីខគឺសម្បូរបាទប៉ុន្តែអ្វីដែលខ្វះខាតដែលបងប្អូនគួរតែជួយដល់ពួកគាត់ហ្នឹងដល់បរិយាខ្វេ អូ បរិយាខ្វេហ្នឹង នេះអ្វីដែលចង់បាន បាទបរិយាខ្វេគ្មានរបបទាហានទេ បាទ អញ្ចឹងបានយើងត្រូវការជួយឧបត្ថម្ភបន្ថែម ហឹម ពេលខ្លះបងប្អូនថា របស់មិនចាំបាច់ទេរបស់ដែលចាំបាច់នោះអង្គត្រីខមីនោះបាទអញ្ចឹងណា បាទ ខ្ញុំបានស្លាប់ធ្វើវីដេអូម្ដងទៅទៅនឹងលីអូមានអ្នកខ្លះគេថាទៅចាំបាច់រឿងលីអូបងប្អូនទាំងអស់គ្នាពេលខ្លះអង្គមកហូបមីសំខាន់ហើយចុះបើមានលីអូបើមានសម្លេងអនាម័យទៀតមិនដែរតាមតំបន់គឺសឹកស្រីស្រីបានយល់តែរកទិញណារាប់ពាន់គ្រួសារសម្លេងអនាម័យវាមិនជារឿងធំដុំដល់ថ្នាក់ស្លាប់ទេ បាទ ប៉ុន្តែបើសិនជាអត់តើស្ត្រីទាំងឡាយគាត់ពិបាកមិនស្ត្រីពោះធំស្ត្រីកូនខ្ចីស្ត្រីខ្លះមិនស្រួលទេអញ្ចឹងរបស់ទាំងអស់ហ្នឹងតាំងខោលីអូតាំងសម្លេងអនាម័យតាំងបរិយហ្នឹងគេថាបរិយប៉ះពាល់សុខភាពជាបងប្អូនបើគាត់ហូបឡើងរាប់ឆ្នាំហ្នឹងហើយគាត់នៅលើភ្នំគាត់ជូរមាត់បានឲ្យហូបគាត់អង្គុយយាមបវរវិតថ្ងៃយប់ក៏បានបរិយបានខ្វៃគាត់ឆ្ងាញ់ណាស់បាទយើងយកអារម្មណ៍ពួកគាត់អីក៏បើខ្ញុំយកមន់យកទា1000មន់1000ទីជូនកងទ័ពពួកយើងគេថាហាក់គេបានយកមន់រស់ទៅឲ្យទាហានហូប បាទ វាបាបវាវាវាខុសហុងស៊ុយហើយបងប្អូនគិតហុងស៊ុយអីទៀតហើយសម័យមើលគាត់អត់អីហូបនេះឥឡូវនេះគាត់បានទាទៅចុះឆាក្តៅនៅលើភ្នំហ្នឹងគាត់មិនបាច់អត់មានគ្រឿងឆាក្តៅចុះគាត់បង្វិលទាំងមូលបុកជ្រលក់មើលអំបិលទេគាត់មានអារម្មណ៍ថាឆ្ងាញ់ណាស់ណា បាទអឺនេះគ្រាន់តែជាមតិអ្នកមួយចំនួនដែលគាត់ចាំ អូ ទៅទេ ចំនួនតូចទេ បាទបាទបើធៀបពិតមែនទែនទៅគេត្រូវការរបស់រស់បែបនេះដើម្បីទុកបានយូរជាជារបស់ គាត់យកអញ្ចឹងទៀតណាទៅពូទៀត ហ្នឹងហើយបង បាទយកទៅពូទៀត គ្រប់ត្រតាពេលនោះ បាទ ក៏បាន like share ដែរពួកខ្ញុំគ្រប់ត្របែបនេះព្រោះអីបើ បាទ សិនជាយើងយករបស់ដែលមន់ងាប់ហើយយកទៅអត់មានទីមួយកងទៅយើងមានទូតកកសាសេទេ បាទបាទបាទ អញ្ចឹងយកបានមួយថ្ងៃពីរថ្ងៃស្អុយ ថាអ្នកខ្លះគាត់អត់បានធ្វើដូចយើងផ្ទាល់គាត់ចេះថា ហ្នឹងហើយ អឺរិះគន់យើងឥឡូវឧទាហរណ៍បើសិនបងប្អូនខ្ញុំយកមន់ទៅ200ដែលដែលស្លាប់ទាំងអស់ បាទ ហើយតែខ្លះសេអាណាហើយរុញម្រំដល់លើភ្នំ បាទ ស្អុយ ប្រកាស ហើយតាំងខាងនៅអញឃើញកទៅនៅតែប្រទាយអាចទៅមិនបើយកទៅម្រំដល់មិនស្អុយអស់ បាទ ហើយយកទៅទាំងរស់ទៅគាត់ចងជើងទៅថ្ងៃណានេះគាត់ហូបមួយអីទៅឲ្យបងប្អូនមើលលើភ្នំត្រជាក់អញ្ចឹង បាទ ជុំគ្នាគាត់ហ្នឹងគាត់បវលទាគាត់ថាអត់មានគ្រឿងគ្រប់ក៏ដោយគាត់នៅតែឆ្ងាញ់អូបងប្អូនមួយទៀតខ្វះខ្ទឹមហ្នឹងបងប្អូនមុនទៅហ៊ានឆាតមកខ្វះខ្ទឹម បាទ អាគ្រឿងកពិចកពុកតែមិនយើងផ្ដោតទៅលើអត្រីខមីអង្គត្រីខមីអង្គទឹក បាទ ភ្លេចអាគ្រឿងដ៏តិចតិចតួចដែលយើងនឹកគិតថា នឹកស្មានមិនដល់ បាច់ក៏បានយើងគិតថាបាច់បានតែនេះមិនមានទៅមិនល្អស្ករប៊ីចេងម្រេចខ្ទឹមហឹមបើមានមកវិថី បាទ អញ្ចឹង តកតងនឹងការដែលបងភេប៊ីទៅដល់កន្លែងកងទ័ពនេះកន្លែងណាដែលបងគិតថាវាវាពិបាកបំផុតចំណុចណាយើងមិនបញ្ជាក់ទីកន្លែងនេះចំណុចណាដែលវាជាឧបសគ្គចំពោះបងដែលថាវាលំបាកបំផុតបងឡើយយើងមានថាប៉ុន្តែគឺចំណុចមួយដែលធ្វើឲ្យបងលំបាកក្នុងការចេញទៅចែកម្ណោយនេះ សម្រាប់ខ្ញុំគឺអត់លំបាកអត់លំបាកទេ អត់លំបាកទេ អត់លំបាកទេដោយសារយើងឃើញកងទ័ពគាត់លំបាកជាងយើងយើងវាអត់មានលំបាកមានសប្បាយចិត្តណាដែលយើងបានចូលដល់គៀកពួកគាត់ណា បាទ ហើយអឺមានវីដេអូខ្លះខ្ញុំអត់អត់ផងទេអ្វីដែលយើងពិបាកហ្នឹងដែលយើងពិបាកធ្វើចិត្តណានិយាយស្មោះត្រង់បណ្ដោយពេលដែលឃើញនៅខាងគេស្មានតែគេមិនស្លាប់អីច្រើនណាស់ហើយសួរគេគេផុសអីគេផុសតែជោគជ័យទេ ពិតពិត តែបើអញ្ចឹងវាធ្វើឲ្យកងទ័ពគេហ្នឹងគេគេគាត់នៅអង្គុយទៅជោគជ័យជោគជ័យគេអត់ស្លាប់ទេខ្ញុំអត់សូវបានជួបប្រទះរឿងខមមិនទាំងអស់ហ្នឹងទេដោយសារខ្ញុំធ្វើពិតទៅ បាទ ហើយបងប្អូនគាត់តាហ៊ានអីភាសាគាត់ជិតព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 ិតហើយជាពិសេសអឺនៅមុខបរិយខ្ញុំហ្នឹងគឺខ្ញុំបិទផ្លូវមកបរិយហ្មង អូ ហើយអ្នកបរិយក្នុងនៅបរិយដែលខ្ញុំនៅហ្នឹងណាមិនត្រឹមតែមិនទៅទាល់ខ្ញុំខឹងខ្ញុំទេថែមទាំងពេលដែលលើកវ៉ាន់ម្ដងម្ដងគឺគាត់តែងតែមកធ្វើម្ហូបចំណីឲ្យអ្នកលើទៀត អឺហឹម អ្នកក្នុងបរិយគឺសាមគ្គីណា បាទ ធ្វើនំប៉័ងធ្វើនំបញ្ចុកធ្វើស្លការីឲ្យអ្នកបងប្អូនអើយបើសិនបើចង់ឃើញគេក្នុងភាសឹកហ្នឹងបងប្អូនអើយកែតំណត់គេគេមើលមកឃើញទាំងអស់គេឃើញទាំងអស់ បាទ យើងឃើញគេគេឃើញយើងដែរ ដូចទូយ៉ាងកន្លងមកឃើញពួកអគេហៅថាពួកក្បត់ជាតិមួយចំនួនដែលវាសុកចិត្តលក់ដំកតិយកមកដើម្បីដកដៅគោកទីតាំងកន្លែងជំរុំ អូយ បាទលិនដ្ឋានយើងហ្នឹងណាដែលយើងចាប់បានដែលរាជរដ្ឋាភិបាលយើងចាប់បាន ប៉ុន្តែសម្រាប់បងអឺការរិះគន់បែបបែបនេះគឺតិចតួចណាស់តិចតួចទេបើតទៅតំណាងខុសអីតទៅរឿងលីអូឬអីនេះគឺតិចតួចណាស់តែតែអបអរសាទរបងគឺច្រើនមែនតើ បាទ គឺច្រើនអញ្ចឹងទៅក៏គាត់អធិស្ឋានបាទការងារប្រាក់ខែក៏ទៅបើកធម្មតាការងារវីដេអូយើងបានធ្វើទេ បាទ ភាសាយើងរវល់ បាទ រវល់ហើយគាត់ឃើញយើងរវល់មែនក្នុង page ខ្ញុំគឺរវល់មែន រវល់ខ្ញុំក៏រវល់ដែរ ខុសអីទាំងអស់ ហ្នឹងហើយ ខុសតែភាសាទេ បាទ អញ្ចឹងណាអញ្ចឹងបានយូវែលនេះខ្ញុំតាំងពីកាអៀកតាំងពីសាប៊ូអីពីដើមឡើយកាអៀកហ្នឹងគឺប្រើខ្លួនឯងទេ អូ ប្រើតាមរយៈគឹមលីសាដំបូងហ៎ អូ ប្រើខ្លួនឯងទៅបន្ទាប់មកក៏ទិញ ទិញ ទិញទៅក៏ free ទៅ ធ្វើ VA ទៅ បាទ VA បាទ VA បាទជាមួយកាអៀកជាមួយសាប៊ូយូវែល បាទ បាទអញ្ចឹងធ្វើការឲ្យគាត់ឲ្យប្អូនក៏គាត់ល្អ បាទ ហើយ ស្រួលថ្ងៃមុនខ្ញុំស្នើសុំ sponsor ទៅប្រទេសកូរ៉េជាមួយក៏ក្រុមបាល់ទាត់យើងហ្នឹងគឺគាត់ sponsor ទៅឲ្យគាត់ទៅលេងមួយយើង បាទសំណួរតាក់ទងទៅប្រទេសកូរ៉េនេះខ្ញុំនឹងសុំវគ្គក្រោយចោះ បាទ ហើយសំណួរនេះប្រហែលជាសំណួររៀងអឺដិតដាមអារម្មណ៍តិច បាទ បាទលោកស្រីអ្នកកញ្ញាទូរទស្សនិកជនជាទីគោរពនេះគឺជាកម្មវិធីជជែកវែងញែក កៅអៀកយិនសិនយ៉ាងធាជាកៅអៀកមានគុណភាពខ្ពស់ពីប្រទេសចិនផ្សំឡើងពីឱសថបុរាណចិនជាច្រើនប្រភេទជួយបំបត្តិអាការៈចុករយដៃជើងឈឺសន្លាក់ឈឺសាច់ដុំនិងក្រិចថ្លោះយ៉ាងមានប្រសិទ្ធភាព។